សូមគោរពជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនជាទីរាប់អានថ្ងៃនេះផងដែរខ្ញុំបាទសូមលើកយកអត្ថបទព័ត៌មានមួយមកចែកជូនប្រិយមិត្តពុកម៉ែបងប្អូនស្ដាប់ដែលអានព័ត៌មានផ្ទាល់ចេញពី Channel ខ្មែរអង្គររបស់ខ្ញុំបាទដោយផ្ទាល់ក៏ប៉ុន្តែមុននឹងចូលដល់អត្ថបទព័ត៌មាននេះសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ជួយចុចនៅ Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗអញ្ចឹងទេកុំឲ្យខាតពេលវេលាយូរនោះខ្ញុំបាទសូមពំនាំអារម្មណ៍ប្រិយមិត្តពុកម៉ែបងប្អូនតាមដានសម្ដាប់ព័ត៌មានខ្ញុំបាទដូចតទៅធាតកខាត់ខ្លួនម្ចាស់ហាងម៉ាស្សាកោះជុំរកស៊ីបន្លំលួចលុយភ្ញៀវអស់600ដុល្លារដោយដាក់លុយសែនខ្មោចជំនួសវិញភ្នំពេញសមត្ថកិច្ចនគរបាលខណ្ឌសែនសុខបានចាប់ខ្លួនម្ចាស់ហាងម៉ាស្សានិងកោះជុំខ្ចលម្នាក់រួមទាំងស្ត្រីអ្នកបម្រើការងារនោះម្នាក់ទៀតពាក់ព័ន្ធដាក់ផែនការបន្លំលួចយកលុយរបស់ភ្ញៀវ600ដុល្លារកាលពីម៉ោង10ព្រឹកថ្ងៃទី21ខែឧសភាឆ្នាំ2018នៅក្នុងហាងម៉ាសានោះមានទីតាំងជាប់ផ្លូវលេខ1019ភូមិភ្នំពេញថ្មីសង្កាត់ភ្នំពេញថ្មីមានចឹងដែរប្រិមិត្តមានលួចបន្លំនេះរោស៊ីលក់ផ្លូវជន់ជាប់ចោតដែលត្រូវបានចាប់ខ្លួនខាងលើមួយឈ្មោះកងវុតផេតប្រុសអាយុ36ឆ្នាំមុខរបរម្ចាស់ហាងម៉ាស្សាកោះជុំគ្មានផ្លាកយីហោចំណុចកើតហេតុខាងលើនិងស្នាក់នៅទីនោះពីឈ្មោះលុនសុភីភេទស្រីអាយុ32ឆ្នាំមុខរបរម៉ាសាកោះជុំស្នាក់នៅក្នុងផ្ទះកើតហេតុខាងលើប៉ូលីសមូលដ្ឋានបានឲ្យដឹងថាជនសង្ស័យទាំងពីរនាក់ត្រូវបានចាប់ខ្លួនតាមបណ្ដឹងជាក់ស្ដែងរបស់ជនរងគ្រោះម្នាក់ឈ្មោះខុនឈឿនភេទប្រុសអាយុ49ឆ្នាំមុខរបររកសិករមានទីលំនៅនៅភូមិបន្ទាយរកាឃុំក្រាំងដីវាយស្រុកភ្នំស្រុកខេត្តកំពង់ស្ពឺតាមបណ្ដឹងរបស់ជនរងគ្រោះបាននិយាយរៀបរាប់ថានៅមុនពេលកើតហេតុគាត់ចេញពីភូមិគោលដៅមកលេងផ្ទះបងប្អូននៅគោកឃ្លៀងប៉ុន្តែនៅពេលមកដល់ចំណុចកើតហេតុមានអារម្មណ៍មិនស្រួលខ្លួនក៏ចូលទៅក្នុងផ្ទះម៉ាសាឲ្យគេកោសខ្យល់ឲ្យគាត់ប៉ុន្តែបន្តថាពេលចូលក្នុងបន្ទប់ម៉ាសាមានស្ត្រីឈ្មោះលុនសុភីជាអ្នកមកកោសខ្យល់ឲ្យគាត់ផ្ទាល់ហើយបន្តិចក្រោយមកនាងបានបើកទ្វារចេញទៅក្រៅយកប្រេងចាន់មកកោសខ្យល់ខាខណៈនាងកោសមកដល់កញ្ចឹងកនាងអង្គុយបាំងកន្លែងឯងភ្ជួរខោអាវដែលមានកាបូបលុយគាត់ចេះតែលួចបើកភ្នែកមើលមកក្រោយឃើញមនុស្សអូស្រីម្នាក់ទំនងជាប្រពន្ធម្ចាស់ហាងម៉ាសានោះបានមកឈរអែបទ្វារនៅខាងក្រៅបន្ទប់ដោយមានការសង្ស័យគាត់ក៏ឈប់ឲ្យគេម៉ាសាហើយងើបមកមើលលុយក្នុងហោប៉ៅហោខោខាងស្ដាំចំនួន900ដុល្លារស្រាប់តែបាត់អស់ចំនួន600ដុល្លារដែលគេយកលុយដុល្លារសម្រាប់ផ្សេងទៅឲ្យខ្មោចក្រដាស់100ហើយដុល្លារចំនួន6សន្លឹកមកដាក់ចំនួនវិញជនរងគ្រោះបានបន្តថាពេលនោះ
គាត់ធ្វើជាមិនដឹងហើយបានដកលុយខ្មែរចំនួន 10,000 រៀលថ្លៃកោជប់មកឲ្យនាងលុនសុភីរួចក៏បានចេញទៅប្តឹងប៉ូលីសមូលដ្ឋានឲ្យមកចាត់ការតាមច្បាប់តែម្ដងនៅពេលជនរងគ្រោះនាំប៉ូលីសមកដល់ផ្ទះម៉ាសាកោខ្យល់នោះខាងម្ចាស់ហាងឈ្មោះកងវុតបានយកលុយពិតចំនួន570ដុល្លារមកសងជនរងគ្រោះវិញដើម្បីសុំឲ្យបញ្ចប់ការប្តឹងផ្ដាល់ប៉ូលីសនេះបន្តទៀតថាប៉ុន្តែជនរងគ្រោះមិនព្រមហើយខាងប៉ូលីសក៏ធ្វើតាមសំណូមពររបស់ជនរងគ្រោះដោយចាប់ឃាត់ខ្លួនពួកគេទាំងពីរអ្នករួមទាំងវត្ថុតាងផងបញ្ជូនទៅតុលាការជនឯជនដល់អ្នកឯជនដល់អ្នកទៀតដែលជាអ្នកចូលលួចលុយផ្ទាល់ឈ្មោះស្វិតបានរត់គេចខ្លួនបាត់នៅពេលជនរងគ្រោះនាំប៉ូលីសមកដល់ផ្ទះម៉ាសាក៏ជប់នោះម្ចាស់ហាងឈ្មោះកងវុតបានយកលុយពិតចំនួន570ដុល្លារមកសងជនរងគ្រោះវិញដើម្បីសុំឲ្យបញ្ចប់ការប្តឹងផ្ដាល់ប៉ូលីសបន្តទៀតថាប៉ុន្តែជនរងគ្រោះមិនព្រមឲ្យខាងប៉ូលីសនេះក៏ធ្វើតាមសំណូមពររបស់ជនរងគ្រោះដោយចាប់ឃាត់ខ្លួនពួកគេទាំងពីរអ្នករួមទាំងវត្ថុតាងផងបញ្ជូនទៅតុលាការជនដល់អ្នកទៀតដែលជាអ្នកចូលលួចលុយផ្ទាល់នោះឈ្មោះស្វាត់បានរត់គេចខ្លួនបាត់ដែលគេដឹងថានាងជាប្រពន្ធរបស់ជនសង្ស័យឈ្មោះកងវុតជាម្ចាស់ហាងម៉ាសានោះអំពើលួចលុយភ្ញៀវតាមរូបភាពបែបនេះកើតមានជាង30ឆ្នាំមកហើយដែលល្បីហើយខ្លាំងជាងគេហាងម៉ាសាកោជប់នៅម្ដុំពេជ្រលោកសង្ឃហាងតែម្ដងដោយលួចលុយភ្ញៀវសាហាវជាងនេះទៅទៀតហើយការនោះប៉ូលីសនិងតុលាការហាមមិនដែលដាក់អាបានដាក់គុកពួកម្ចាស់ហាងរោគស៊ីលួចលុយភ្ញៀវបែបនេះទេតើតែជនរងគ្រោះមានខ្សែខ្នងបង្អែកធំណាស់ទើបចាប់បានតែក៏មិនប្រាកដថាជាប់ឃុំដែរបាទសូមអរគុណប្រិយមិត្តបងប្អូនជាទីរាប់អានព័ត៌មានរបស់យើងខ្ញុំសូមបញ្ចប់តែប៉ុណ្ណេះមុននឹងសូមបញ្ចប់ព័ត៌មាននេះសូមឲ្យពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៃ Channel របស់យើងខ្ញុំមួយផងសូមអរគុណសូមគោរពលា